ទី1ទឹកទី1 round 1បាទទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិទី1ដែលជាគូទី2នៅក្នុងការផ្សាយផ្ទាល់យើងហើយជាគូទី3នៅក្នុងសប្តាហ៍ទី43នេះរវាងកីឡាករបង្គោលក្រហមយុនតារ៉ាត់មកពីតលៃដំរីមិរិទ្ធញ៉ាក្តីនិកលឹកដល់ល្អូវយៅម៉ាក់ផងបាទហើយនឹងបងប្អូនទាំងអស់នៅតលៃដំរីមិរិទ្ធហើយផ្ញើក្តីនិកលឹកដល់បងប្អូនទាំង25ខេត្តក្រុងរាជធានីទាំងអស់សូមជូនពរឲ្យសុខភាពល្អសំណាងល្អអ្នករូបគាទាំងអស់បាទហើយយើងមើលបកគោខៀវនេះគឺជាអភិឆាតមួយថៃលោកឆ្វេងតែតាមប្រវត្តិមកថាគាត់ចេញដែរតែចេញនួនណាចេញនួនហើយយើងមិនបាច់ទៅខលអីច្រើនយើងគិតទៅមើលបដាលសិនហើយយើងទស្សនាបដាលយើងប្រាអារម្មណ៍មួយមួយយើងផ្ដោតទៅលើបដាលអេតតឆ្វេងគាត់ស្ងាំមកជើងសងដោយជែកអាពិឈិតមួយថៃហើយតត់ឆ្វេងយន្តរត់តារត់យើងក៏ប្រភេទគេហៅថាលោកដាប់ជើងខ្លាំងមរុខលបីពេញតលៃដំរីមានរិទ្ធលៅម៉ាក់សុខសบายបាទជូនពរសុខភាពល្អពីចម្ងាយអ្នកស្រាំមួយជើងលោកស្រាំម្ដាយទៀតតត់ស្រាំមួយជើងជាលក្ខណៈមួយគេហៅថាសៀបស្ទង់នៅបច្ចេកទេសឬក៏យើងស្ទង់យកកម្លាំងមើលតែកម្លាំងនោះវាដល់កម្រិតណាដែរគាត់ឆ្វេងខាងក្រោមមួយទៀតចលោមរងភាក់ស្ដាំចលោស្ដាំទៀតលូកស្ដាំម្ដាយទៀតយន្តរត់ញាក់អញ្ចើមលូកស្ដាំម្ដាយចូលដងខ្លួនលូកនោះគេថាវាយម្ដាយចលោស្ដាំចេកមិនមែនជែកដៅសិននេះគឺជែកអភិឆាតមួយថៃស្ដាំមួយជើងទៀតដារ៉ាត់ក៏មិនទាន់ជាកត្រោងអីប្រមាណភាក់ឆ្វេងភាក់ស្ដាំមួយជើងចូលចកេះលោកមិនសូថាបុកដុតឆ្វេងយន្តរ័តជែកដារចូលជែករុញតាកឡូ63 500នេះកាកឡូធួនហើយព្រៃស្ដាំទាត់ស្ដាំមកជើងទៀតវ៉ាវ2 3ដៃហើយមកជើងគួបទៀតនេះហៅថាមកសេតហ្មងណាទាត់ស្ដាំមកជើងចូលផ្លូវតែតរដ្ឋាមិនជាបញ្ហាក៏ខ្ញុំមិនបាច់វាយមកសេតទេវាយតែកន្លះសេតហ្នឹងក៏ល្មមតារ៉ាចូលទៅមួយមួយតារ៉ាដើរចូលទៅមួយមួយភាក់ស្ដាំបង្គោលខៀវភាក់ស្ដាំមណោចូលដើរចូលថយថយថយមួយមួយទាត់ឆ្វេងមកជើងយន្តរ័តភាក់ឆ្វេងមកជើងយន្តរ័តជូតចុងជើងទីកំឲ្យសើមស្ដាំមួយទៀតចូលមុខទាត់ឆ្វេងសងជែកបាញូតិចតិចចឹងទៅស្ដាំម្ដាយចូលមុខពេញតាតាំងខុំតាចូលទៅមួយមួយញាក់ឆ្វេងស្ដាំពីដៃសួនយន្តរ័តទៅលើជែកអភិឈិតមួយថៃចប់ទឹកទី1ហើយផលិតផលទាំងពីរនេះមានអសរសម្គាល់ច្បាស់បាទសម្រាប់ផលិតផលសង្កសី ISI Palm មានអសរសង្កសី ISI Palm នៅបាត់សង្កសីជាសម្គាល់ហើយដៃទីផ្សោ ISI បាទមានសរសៃអសរខ្មែរដៃទីផ្សោ ISI នៅលើផលិតផលជាសម្គាល់ដែរគឺជាផលិតផលរបស់ក្រុមហ៊ុន ISI Steel បើសិនបើបងប្អូនទៅរកទិញហើយអត់ឃើញមានអសរយ៉ាងទេគឺមិនមែនជាផលិតផលរបស់ក្រុមហ៊ុន ISI Steel ឡើយបាទយើងចាប់ស្នាត់ទឹកទី2គូមិត្តភាពអន្តរជាតិរវាងយុនដារ័តបង្គោលក្រហមកូនសេះលោកគ្រូញៅម៉ាក់មកពីក្លឹបតាលៃដំរីមានរិទ្ធជាមួយនឹងកីឡាករចេកអភិជិតមួយថៃដែលដើមឡើយឈ្មោះថាចេកនួនដេងយឹមឥឡូវនេះបាទចេកអភិជិតវិញម្ដងតែសំខាន់បកគលនៅដដែលប្រកួតគឺជាកីឡាករបណ្ដាលសកលរបស់ថៃនៅស៊ីហ្គេមផងណាកែងបាត់របស់ដារ័តចង្គង់មួយម្នាក់បាទអ្នកទាំងពីរនេះប៉ិនគ្នាល្អណាកំពស់1ម៉ែត្រ68ដូចគ្នាចង្គង់ដរត់ដុតឆ្វេងឆ្វេងសងមកជើងធ្ងន់ណាបាទគីឡូជាង60វៃឆ្វេងដុតស្ដាំដរត់ក
កែងបាត់រត់បាត់រត់កីឡាករបដាសកលជម្រើសជាតិយើងនៅស៊ីហ្គេមបាទ2019នៅឯបាទតំបន់អាស៊ីគ្នារបស់យើងជាព្រឹត្តិការណ៍ប្រចាំឆ្នាំដែលយើងនឹងធ្វើជាម្ចាស់ផ្ទះនៅឆ្នាំ2023បាទឆ្នាំទៅធ្វើនៅហ្វីលីពីន2021ធ្វើនៅវៀតណាមហើយ2023ដល់ខ្មែរតតឆ្វេងយើងរត់បាទរត់សំមតិស្រ័យតតមកចំប្រដាប់ការពារឆ្វេងមកជើងរត់វៃស្ដាំបណៃអោនៅត្រូវម្ដីរបស់ចេកចេកតតស្ដាំលលជើងឆ្វេងម្ដីថែមឆ្វេងមកជើងទៀតរត់វៃឆ្វេងថែមស្ដាំតតឆ្វេងសងស្ដាំមកជើងមកទៀតពីចេកអបិជិនមួយថៃវៃឆ្វេងថែមស្ដាំឆក់ឆ្វេងម្ដីទៀតឆ្វេងស្ដាំតតជើងសងទៅវិញពីយន្តរត់កែកបាត់អូចូលពេញពេញពីដៃទៀតយន្តរត់ដួលកំពុងតែវង្វេងស្មារតីបន្តិចលោកអញ្ញាកណ្ដាលកំពុងតែរាប់ទៅលើបង្គោលក្រហមចូលពីដៃបាញ់មិញវេងមកហើយអេអត់អីទេសម្រួលស្មារតីបានបន្តការប្រកួតទៀតយន្តរត់តែស្នារូបភាពយឺតយឺតពីដំបងបន្តការប្រកួតនៅថ្ងៃបាត់នេះធ្ងន់ធ្ងន់នឹងកាយបាត់នឹងត្មងបាទហើយចូលពីដៃថែទៀតទៅវិញមកផ្លែតអត់អីឥឡូវសម្រួលស្មារតីបានបន្តពីអញ្ញាកណ្ដាលសួនមិនសិនរាប់ម្ដងចောက်ឆ្វេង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 បីដៃទាត់ស្ដាំសងមកជាមួយវិញពីជនរត់ចောက်ឆ្វេងម្ដៃទៀតចេកចេកអាប់ពិឆាតចောက်ឆ្វេងទាត់ក្រោមស្ដាំមកជើងជនរត់ចាប់ជើងលបូតវាយដងខ្លួនមកដៃឆ្វេងស្ដាំចောက်ឆ្វេងឆ្វេង3ដៃ4ដៃឆ្វេងម្ដៃទៀតដេញតាមតរត់ឆ្វេងស្ដាំផងចប់ទឹកទី2ទឹកទី2ពួកទឹកទី3រោចាប់គូនេះវាសល់2គូសតាជាគូល្អមើលទាំងអស់បងប្អូនយើងកលេចអារម្មណ៍មកទស្សនាគេកលេចអារម្មណ៍បងវាយចាក់ខោមកទស្សនាការប្រកួតនៅលើសង្វៀនបន្តទៀតតាមរយៈភេកក៏បានអ្នកស្ដាំយន្តរត់ចាប់ដើមមានកម្លាំងវិញទាត់ឆ្វេងមកជើងសងវិញទឹកទី3ឯចេកនេះពីដើមមកថាចេកអភិឈិតមួយថៃតែពីដើមគាត់ឈ្មោះថាចេកសយាមហើយប្រភេទនេះចេកនួនណាខ្លាំងក៏គាត់ដែរហ្នឹងណាឆ្វេងមកដៃលោកឆ្វេងចូលមកដៃវិញពេញពេញពេញដូចគ្នាទាត់ឆ្វេងមកជើងហៅស្ដាំមួយវិញទៀតវែងម្ដាយយន្តរត់ដើរចូលទៅមួយមួយស្ដាំដងខ្លួនឆ្វេងស្ដាំលូកឆ្វេងមកម្ដាយវិញយន្តរត់តរត់ដើរចូលទាត់ឆ្វេងខាងក្រោមទាត់ឆ្វេងមកជើងទៀតពីរជើងស្ទួនលូកឆ្វេងម្ដាយទាត់ឆ្វេងមកជើងទៀតឲ្យគ្រប់បីជើងបីជើងថែមស្ដាំទាត់ឆ្វេងទៀតកៃស្ដាំមួយក្រោយតាមទីស្នាលូកស្ដាំទាត់ឆ្វេងចាប់ដើមរឿងរឿងកំឡុងពេញពឹបទៅមកទាត់ឆ្វេងខោស្ដាំសត្វតាកណ្ដាប់ដៃខ្លួនដូចគ្នាលូកឆ្វេងម្ដាយចូលកញ្ចប់មាត់ហើយទៅវិញធាក់ស្នាមមកជើងចូលដងខ្លួនខោឆ្វេងខោឆ្វេងលូកឆ្វេងម្ដាយចង្គង់ឆ្វេងមួយចូលពោះកាច់ចង្គង់ស្នាមមួយវិញទៀតលោកអញ្ញាកដាលបំបាយលោកសួនមិនសោតប្រកួតបន្តស្នាមដងខ្លួនចេកអាភីឈិតមួយថៃសំជូតជើងទីវារអើតែអាចជូតតែចឹងតត់ឆ្វេងមកជើងសងវិញលូកឆ្វេងម្ដាយចូលមកទៀតស្ដាំដងខ្លួនតត់ឆ្វេងមកជើងប៉ះគុំច្រឡឆ្វេងតែស្ដាំមួយចូលពេញឆ្វេងម្ដាយបេះមុខតាមទៅឆ្វេងម្ដាយទៀតតត់ស្ដាំមកជើងបើហើយអេធ្ងន់ធ្ងន់ដែរហ្នឹងណាចឹងជូតជើងឲ្យកុំឲ្យវារអើពេកស្ដាំម្ដាយបាយទឹកចាយបាយទឹកចាយតត់ឆ្វេងមកជើងសងឆ្វេងរៀងខ្លួនហើយរៀងខ្លួនស្ដាំឆ្វេងឯងឆ្វេងមួយទៀតតាមទៅទៀតទាត់ឆ្វេងមកជើងចូលដងខ្លួនស្ដាំម្ដាយបាយទឹកខ្សាយខោស្ដាំអត់ដល់ឆ្វេងស្ដាំពីរដៃសួនទាត់ស្ដាំមកជើងលោកស្ដាំថែមឆ្វេងម្ដាយទៀតបង្គោលខៀវជន្តាអាបង្គោលក្រហមជន្តារត់បង្គោលខៀវចេកអភិជិតមួយថៃតាមដងខ្លួនម្ដាយម្នាក់ទាត់ស្ដាំខាងក្រោមមកជើងទៀតជន្តារត់លោកឆ្វេងម្ដាយចូលមុខទាត់ឆ្វេងមកជើងសងវិញយន្តរត់ខៅឆ្វេងទាត់ស្ដាំមកជើងចូលភ្លឺស្ដាំម្ដាយទៀត
ចូលពេញពេញដូចគ្នា40នាទីចុងក្រោយពីដៃស្ទួររបស់ Jack Appreciate មួយថៃស្ដាំមកជើងចាប់បានស្ដាំចូលអាចាប់ជើងកសងពីដៃវិញដូចគ្នាតាចូលទៅមួយមួយឆ្វេងមកដៃចូលមុខខោឆ្វេងអត់ដល់ថែមស្ដាំមួយទៀតកែងរੂកែងឆ្វេងជួងគួងឆ្វេងអូយចូលណែនណែនយ៉ាងនេះតែក៏មិនតន់អីឆ្វេងមកដៃចូលមុខខោស្ដាំមួយទៀតតត់ស្ដាំខាងក្រោមលូកស្ដាំមកដៃសងថែមស្ដាំមួយទៀតជួងគួងរៀងខ្លួនអស់មកហើយទឹកទី3អចាំតែស្នោជួងនេះក៏គាត់ផ្លេចគោះចាប់ទឹកទី3ល្មមគ្រប់កលៈទេសៈផលិតឡើងដោយបច្ចេកវិទ្យាទំនើបរបស់ជប៉ុនអូស្ត្រាលីវត្ថុធាតុដើមសង្កាត់អន្តរជាតិ ISO 9001:2015 ស្រោបលើញោម 55% សង្កសី 45% មាន5សន្ទុះការពារនិងមានការធានាជូន10ឆ្នាំពីក្រុមហ៊ុន ISI Steel ទឹកទី4រវាងយន្តរដ្ឋហើយនិង Check អភិជាតមួយថៃបន្តទស្សនាយ៉ាជើងវី Checkតតក្រោមសងវិញតរត់អវ័យឆ្វេងតតស្នាមថែមគួរឆ្វេងវ័យឆ្វេងតតស្នាមស្ដាំមកជើងសងមកចេកថែមឆ្វេងមកជើងទៀតពីជើងទួនវ័យឆ្វេងតតឆ្វេងសងឆ្វេងម្ដៃវ័យឆ្វេងតតស្នាមយន្តរត់ចេកឆក់ឆ្វេងម្ដៃតរត់ថយបន្តិចវ័យឆ្វេងថែមស្នាមចូលជង្គង់មួយសងឆ្វេងទៅវិញជង្គង់ចេកលោកអញ្ញាកណ្ដាលសួនមិនសូតញែកកីឡាកោទៅ2មកកណ្ដាលសង្វៀនបន្តការប្រកួតប្រាក់កាត់មកជើងដារ៉ាត់បុកកែងឆ្វេងអត់ចូលជង្គង់ចេកដារ៉ាត់ច្រានចេញបាត់ចំហបន្តិចស្ដាំម្ដៃតត់ស្ដាំសងស្ដាំហើយក៏ថែមម្ដៃទៀតកែងបាត់ដារ៉ាត់ចេកកាប់ចូលបោះជង្គង់ស្ដាំវាយស្ដាំស្ដាំម្ដៃដារ៉ាត់ចេកកាត់ឆ្វេងចេកកាត់ឆ្វេងមកជើងទៀតតរត់ធាក់ស្នាមមកជើងកែងបាត់តរត់អត់ចូលចេកចូលតិចតិចតរត់ចាំធាក់មកជើងកាត់ឆ្វេងចេកអបិឆាតធាក់កាត់តរត់វាយស្នាមដងខ្លួនតរត់វាយស្នាមដងខ្លួនអល់មកត្រូវម្ដាយទៅវិញស្ដាំម្ដាយទៀតតរត់វាយឆ្វេងដងខ្លួនវាយស្នាមបន្តទៀតតម្រង់ដងខ្លួនរបស់ពួករបស់ចក្រវិជាតវាយស្នាមម្ដាយលើម្ដងតម្រង់ស្គីមរបស់ចក្រវិជាតដកឆ្វេងម្ដាយចូលបញ្ចប់មាត់ដកឆ្វេងមកជើងចែកដកថយតិចតិចវាយស្នាមម្ដាយចូលពេញឆ្វេងម្ដាយសងស្នាមទៅវិញស្នាមម្ដាយចែកក្រោយផុតម្ដាយម្នាក់អត់ត្រូវដូចគ្នាដាក់វាយឆ្វេងចែកដាក់ឆ្វេងវាយស្ដាំតរត់ដល់ថយកែងអត់ចូលដេញតាមប្រាក់ស្ដាំមកជើងចែកវាយស្ដាំដងខ្លួនអោបជង្គង់តរត់ជង្គង់សងវិញចែកអបិឆាតចែកអបិឆាតដេញចូលតរត់វាយដងខ្លួនមកដៃស្ដាំប្រងវាយម្ដាយទៀតតែសងពីដៃមកវិញពីចែកអបិឆាតថែមឆ្វេងជង្គង់ឆ្វេងចែកអបិឆាតស្ដាំម្ដាយទៀតឆ្វេងម្ដាយជាកបិឆាតជាវាយឆ្វេងកោបសោកដៃចូលដល់រត់កាច់ជង្គង់ជាកបិឆាតគាត់ស្ដាំមកជើងខែស្ដាំម្ដាយដល់រត់ថយតិចជាកបិឆាតដេញតម្រៃឆ្វាយផ្កាឆ្វេងវាយស្ដាំឲ្យតប់ឆ្វេងឲ្យខែស្ដាំម្ដាយទៀតដល់រត់តប់ស្ដាំសងចាប់ជើងបានលោកអញ្ញាកណ្ដាលសួនមិនសោតញែកបន្តិចសិនជាកដៃចូលទៀតស្ដាំម្ដាយដល់រត់ចាក់ចូលវៃឆ្វេងអោបជុំ5ជាកាបិឆាតទស្សនិកជនជាទីគោរពនិងជាទីមន្ត្រីបងប្អូនទស្សនិកជនយើងអាចរកជាវផលិតផលសង្កសី ISI ផ្លាមបានតាមដេប៉ូលក់ដែកដេប៉ូចែកចាយសម្ភារៈសំណង់នានាទូទាំងព្រះរាជាណាចក្រកម្ពុជាសង្កសី ISI ផ្លាមដែលពិតប្រាកដគឺមានសរសេរអក្សរសង្កសី ISI ផ្លាមនៅបាតសង្កសី ISI ផ្លាមជាប់ធនជានិរន្តរ៍ISI ផាមជាផលិតផលរបស់ក្រុមហ៊ុន ISI Steel លោកនាងនិងទស្សនិកជនជាទីគោរពនិងជាទីមេត្រីទស្សនាការប្រកួត
5th and final round สำหรับการประกวดมณฑเพียบอันตรายเจริญเวียบังกูกระห้องยุนตรอดบังกูเคียวกลากอเจกอภิชิตมวยไทยนำมวยจึงนี่การตะกะลาโรซีนึกว่าจะตะบานนายคืนโรซีกบาปู้ไอจังเตอร์จะน้อยแย่จะน้อยอาชาโรจะน้อยซอยกูประกวดไอกูประกวดมาคางเตียนนึกว่าเคยโรจะน้อยซอยยังคืนโดยคืนเนี่ยเวยสนามปีใดส่วนตบสนามกัดมาเชิงยุนดารอดเวยซ้ายตบเวยจับเชิงมันตบสนามซองวิ่งบังกูคิวเจ็กอภิชิตมวยไทยลูกสนามมวยใดสนามเตี้ยแทะสนามมวยเชิงเตี้ยมาเลือกข่าวมวยสันตาโจตะมวยมวยเจ็กเจ็กตาโจตะเตี้ยดารับทอยมวยมวยช่วยมาได้โจสิทธิ์กาลูกช่วยตดสนามมาจึงโจดองคลวนตดสนามมาจึงเตี้ยยาหลุดจากกับจานนะตดช่วยตดสนามมาจึงซองบิงสนามมาได้โจมุกบาดจักรวงสนามเก่งโอ้ยคลั่งคลั่งอย่างนี้ตดสนามจับจึงมันลูกสนามมาได้เป็นยนต์รัดตดสนามมาจึงโจพลือลูกช่วยมาได้โจพระตราช่วยนองคลวนช่วยนองคลวนนี่โจปิงกัวสามแดงช่วยนองคลวนมวยเตี้ยว้าวสนับไว้นองคลวนมาละอ้อเลยกินเนี่ยกระปูมาไม้หกมาใบละเมิมเนี่ยตดสนามสองสนามมาจึงเวงอัตรึตัวตัวจึงไก่สนามเฉาะโยแต่อัตรึมันมาเข้าสนามมวยไว้ลูกสนามมวยเตี้ยจนตรัสถอยแทะสนามเวสนามปีใดส่วนจนตรัสตัวสนามจับเชิงมานปีใดตดสนามกัดกุลรุ่งคือเมย์จำลองนะอาสปินาตีจองกราวดาโจลเตี้ยถอยสนามช่วยปีใดส่วนเข้าสนามมวยเตี้ยลูกช่วยลูกช่วยไก่ช่วยมวยพอตามแต่สนามลูกช่วยมวยเตี้ยช่วยมาได้เตี้ยเจ๊เข้าสนามระบาดเจ๊รุ่นปั๊บตะนังสังเวียนโลกอัญญากระดาบไปมาสำรวจเอริยาบัตอาโจมากระดาประคุณประตอเตียนตังคมถอยเข้าสนามลูกสนามมาได้โจมกเจ็กโจตะเตียนจะรอช่วยเจ็กเข้าสนามจุกควงสนามโลกอัญญากระดาลูกส่วนบนโซนบำไปตำเละสมรูลยอดตึกดีประดำวินิแล้วก็บองโก้คิวเจกอภิชาติมวยไทย